បាក់ម្លេះទេចង់រកគូស្នេហ៍ឲ្យគប់ចិនដាពិបាក់ម្លេះទេចង់រកគូស្នេហ៍ឲ្យគប់ចិនដាឃើញស្រីខាងនោះរៀងស្គមអងចាខាងណេះវិញណាធាត់ដូចបើស្រីត្រឡាញ់មួយណាទៅនាងស្គមត្រដូចមកសាយតែនាងធាត់ខ្មៅមើលម្លេះទេចង់រកគូស្នេហ៍ឲ្យគប់ចិនដាពិបាកម្លេះទេចង់រកគូស្នេហ៍ឲ្យគប់ចិនដាពេលស្រីខាងនោះរឿងស្គមអំចាខាងណេះវិញណាធាត់ដូចបើស្រីត្រឡាញ់មួយណាទៅនាងស្គមធាត់ដូចមកសាយតែនាងធាត់ខ្មៅខ្មៅដូចខ្ញុំ I'm not a man.